តំណាងជនជាតិទីគោរពស្ថានទូតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានបញ្ជាក់ថាឡាវបានបន្តប្តេជ្ញាវិងច័ន្ទរយៈពេល២សប្តាហ៍បន្ទាប់ទៀតក្រោយករណីឆ្លងកូវីដ -19 នៅក្នុងសហគមន៍មិនទាន់ស្រកស្រាន់។ ស្ថានទូតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានជួនដំណឹងថារដ្ឋាភិបាលឡាវបានបន្តបិទគប់រដ្ឋធានីវៀងចັນរយៈពេល14ថ្ងៃបន្តទៀតកិតចាប់ពីថ្ងៃទី20ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2021ក្រោយពីករណីឆ្លងជំងឺកូវីដ -19 នៅក្នុងសហគមន៍បានទន់ស្រាកស្រានក្នុងស្ថានភាពនេះឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសឡាវបានចង្រៀបជួនប្រចាំ រដ្ឋបលកកននិងនិស្សិតផ្នែកច្បាប់ទាំងអស់ដែលកំពុងរស់នៅប្រកបអាជីវកម្មរកស៊ីធ្វើការនិងសិក្សានៅប្រទេសឡាវឲ្យមានការប្រងប្រចាំនិងអនុវត្តវិធានការសុខាភិបាលដែលដាក់ចេញដោយរដ្ឋាភិបាលឡាវ ជាមុខគ្នានេះស្ថានទូតក៏បានបញ្ជាក់ដែរថាក្នុងការបន្តបិទខ្ទប់រដ្ឋាភិបាលរាជ្យពេទ្យ14ថ្ងៃបន្ថែមទៀតនេះរដ្ឋាភិបាលឡៅបានបន្តបញ្ថយវិធានការមួយចំនួនដូចមានខ្លឹមសារខាងក្រោមមួយបន្តបិទកន្លែងផឹកស៊ីកាស៊ីណូកาราអូខេកន្លែងកម្សាន្តកន្លែងម៉ាសាមណ្ឌលកម្សាន្តគ្រប់ប្រភេទហាមលក់គ្រឿងស្រវឹងហាមជក់ជុំគ្រៀនលើពី50នាក់ហាមមិនឲ្យបុរដ្ឋដែរមិនទាន់បានទទួលចាក់វ៉ាក់សាំង COVID-19 ធ្វើដំណើរតាម ជននឹងជីយុនហាសនឹងហាមចែងឬចូលដំបានក្រហមពីអនុញ្ញាតឲ្យដំណើរការពាណិជ្ជកម្មភាតំនើបភាលក់ដុំនិងលក់រាយកន្លែងដားហាត់ប្រាណទូកនេសាទ ចំណេញឋានម្ហូបអាហារហាងកាហ្វេឬអាចចូលអង្គុយបានរមណីយដ្ឋានទេសចរនឹងហាងកាត់សក់កែសម្ផស្ស3អនុញ្ញាតឲ្យមានកិច្ចប្រជុំបើកសាលារៀននៅតំបន់ពុំមានការឆ្លងជំងឺ Covid-19 ក្នុងសហគមន៍អាចធ្វើដំណើរចេញឬចូលบ้านក្នុងតំបន់មិនមែនជាតំបន់ក្រហម4អាចធ្វើដំណើរឆ្លងខេត្តบ้านតាមទឹកជំនន់ចំពោះអ្នកដែលบ้านទទួលវ៉ាក់សាំង Covid-19 ចំនួន2ដូសរួចហើយរថយន្តដឹកតំណែងមិនចាំបាច់ធ្វើចត្តាឡី ស្ថាប័នបានបកចេញចូលក្រុងបាត់សូមរំលឹកផងដែរថាក្តីត្រឹមម៉ោង8ព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅប្រទេសឡាវបានកើនឡើងដល់2053អ្នកហើយក្នុងនោះមានអ្នកស្លាប់ចំនួន3អ្នកនិងអ្នកជាសះស្បើយ1944អ្នកផងដែរនេះបាទតាមទិន្នន័យពីកែហៈតម្ព័រតាមដានការរីករាលដាលជំងឺកូវីដ -19 លឿនពីពិភពលោក Worldometer កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ